ថ្ងៃនេះមិនក៏ថានឹងទៅណាទៅអត់តពេកចឹងហើយជិះឆ្វេងឡើងឆ្វេងចុះឆ្វេងឡើងឆ្វេងចុះក៏ចូលទៅហុងកុងសបទៅនិយាយថាចូលហ្នឹងអត់មានបំណងថាទៅតែងទេគាត់ថាដើរ relax ចឹងណាដល់ពេលដល់ចុះមានណាបានឡើងមកកាភ្លូអស់លុយទៀតនិយាយទៅមិនខ្ញុំជួយចិត្តអញ្ចឹងជិះឆ្វេងឡើងឆ្វេងចុះចឹងទៅដើរមើលនេះមើលនោះចឹងទៅអស់ពីមួយកន្លែងទៅមួយកន្លែងចឹងទៅហើយប៉ុណ្្នឹងគឺសប្បាយ enjoy ហើយញ៉ាំអីហើយមកទេហើយបើតនេះជួយចិត្តទៅផ្ទះគេនិយាយចឹងទៅរៀបចំ event រយការចឹងទៅហត់ចឹងទៅគាត់ចឹងមកនិយាយហើយគេមើលទូរស័ព្ទទៅអីដែរខ្ញុំជួយចិត្តធ្វើមួយទៀតនោះគឺពេលតនេះទូមិនតនេះខ្ញុំឆ្លៀតដែរខ្ញុំជួយចិត្ត make up លេងទុំទៅណាក៏ដោយនៅតែផ្ទះក៏ដោយជួយចិត្តអង្គុយ make up ពេលថារស់នៅវិធីសាស្ត្រក្នុងការ make up ប្លែកធ្វើបែបណាឲ្យមកយើងមកទៅប្លែកនិយាយថារស់ style ក្នុងការ make up អីចឹងណាហើយអង្គការមួយឆ្នាំមុនហ្នឹងគឺខ្ញុំធ្វើវីដេអូពាក់ព័ន្ធជាមួយនឹងកាថាតាសម្រាប់ channel របស់ខ្ញុំឈ្មោះ Happy Natural Beauty ប៉ុន្តែដោយសារតែពេលខ្ញុំខានធ្វើវីដេអូយូរវាក៏ធ្លាក់ view ពេលហ្នឹងខ្ញុំក៏ថាវាធ្លាក់ view ចឹងហើយខ្ញុំអត់ខ្វល់ខ្វាយពីវាហើយខ្ញុំក៏ចេះតែយកវីដេអូតុក្កតាម៉ាសាហ្នឹងខ្ញុំយកមកផុសចោលលេងវាថាផុសបែបកំ pl ែងថាខ្ញុំជួយចិត្តមើលតុក្កតាហ្នឹងអញ្ចឹងខ្ញុំមិននឹកស្មានថាដោយសារតែមកវីដេអូហ្នឹងធ្វើឲ្យ channel របស់ខ្ញុំហ្នឹងដាច់ monetize ហើយខូចហើយខ្ញុំត្រូវលុបវីដេអូចោលទាំងអស់ដល់ឥឡូវហ្នឹងក៏ខ្ញុំអត់ទាន់អាចស្នើសុំមកវិញបានដែរដោយសារអត់ទាន់គ្រប់គោលការណ៍អត់ទាន់គ្រប់ម៉ោងខ្ញុំស្ដាយខ្លាំងមែនទែនបើដឹងអញ្ចឹងហើយខ្ញុំអត់លុបវីដេអូទាំងអស់ហ្នឹងចោលខ្ញុំទុកជាអនុស្សាវរីយ៍ហើយសុខចិត្តទុក channel នឹងចោលតែម្ដងទៅឥឡូវហ្នឹងគឺហួសពេលហើយលុបចោលហើយអញ្ចឹងវីដេអូនៅក្នុង YouTube តែលុបហើយអត់អាចយកមកវិញមែនទេស្ដាយខ្លាំងមែនទែនអញ្ចឹងហើយមានតែ start ម្ដងទៀតអញ្ចឹងណាតែឥឡូវហ្នឹងខ្ញុំអត់ទាន់មានពេលតនេទេតែប្រចាំឲ្យមានពេលតនេក៏វាអត់មានដែរចង់មានតែឆ្លៀតតែឥឡូវហ្នឹងបងតែរោពេលឆ្លៀតអត់ទាន់មានអញ្ចឹងណាហើយនេះតនេពី3ថ្ងៃខ្ញុំទូកហ្នឹងក៏ได้ឆ្លៀតមកឆែកអាសុខភាពផងហើយrelate ខ្លះទៅកុំឲ្យ stress ពេកមកដល់ឥឡូវហ្នឹងគេថាខ្ញុំនៅតែស្ដាយចឹងប៉ុន្តែគាត់ថាអូខេយើងធ្វើចិត្តទៅពួកអីដែលកន្លងហួសហើយវាអាចបកក្រោយបានដែរខ្ញុំឃើញថាមានបង content creator ជាច្រើនអ្នក promote ជាច្រើនគឺអ្នកខ្លះគាត់បានខូចអ្នកខ្លះគឺបាត់ page បាត់ channel ទៅតែម្ដង account TikTok អីផ្សេងឬក៏ account Facebook អីចឹងទៅគឺ follow គាត់អ្នកខ្លះ view របស់គាត់គឺលើសខ្ញុំទៀតខ្ញុំធ្លាប់ឡើងដល់រាប់រយ view ណាពីវិធីសម្រករៀងហើយនិយាយទៅអ្នកខ្លះគាត់លើសខ្ញុំទៀត view ទាំងចំនួន subscribe follower ហើយយ៉ាងទៅគាត់នៅតែបាត់បង់ហើយស្ដារមកវិញអត់បានហើយខ្ញុំគិតថាអីដែលហួសហើយយើងគួរតែបំភ្លេចចោលវាអាចត្រឡប់ក្រោយបានហើយមានតែខំសាងអីមកវិញឲ្យ